តើការ stress ធ្វើឲ្យយើងធាត់ប៉ិតមែនអត់កាលពីមុនខ្ញុំធ្លាប់គិតថាបើសិនជាយើង stress នឹងធ្វើឲ្យយើងនឹងប្រហែលជាស្គមទៅដល់ឯងដោយយើងមិនបាច់បអត់អាហារតែវាជាការគិតមួយដែលខុសព្រោះពេលដែលយើង stress វាធ្វើឲ្យរាងកាយយើងផលិតអរម៉ូនម្យ៉ាងគេហៅថា cortisol អរម៉ូនហ្នឹងនឹងចេញមកនៅពេលដែលយើងកំពុងតែហាត់ប្រាណពេលដែលហាត់ប្រាណធ្ងន់អីចឹងរួយយើងភ័យនឹងពេលដែលយើង stress នៅពេលហ្នឹងពេលអរម៉ូននឹងចេញមកគឺវាទាញយកជាតិខ្លាញ់មកសំនឹងក្បាលពោះដើមដៃក៏ផ្លូវរបស់យើងនិយាយទៅជាច្រើនបញ្ហាគឺវាមកជួបនឹងជាមួយមនុស្សវ័យកណ្ដាលលក្ខណៈថាមនុស្សវ័យធ្វើការពេលដែលយើងធ្វើការយើងអាច stress ពីការធ្វើការគេងអត់គ្រប់គ្រាន់ការនិយាយទៅការប្រាស្រ័យជីវិតប្រចាំថ្ងៃរបស់យើងចាំហើយបានវាធ្វើឲ្យយើងលក្ខណៈថាយើងចំណាំមើលជាពិសេសស្រីស្រីដែលខ្ទង់អាយុវ័យកណ្ដាលវ័យធ្វើការឡើងទៅធ្វើយើងលក្ខណៈថាយើងញ៉ាំអីតិចតួចប៉ុន្តែងាយក្នុងការឡើងគីឡូហើយជាពិសេសពិបាកក្នុងការសម្រកអាហ្នឹងគឺវាតាក់ទងមកពីការយើង stress ហើយជាពិសេសមួយទៀតអាអរម៉ូន cortisol ហ្នឹងគឺវាទៅសកាត់អត់ឲ្យអរម៉ូនម្យ៉ាងទៀតគេហៅថាក្រូតអរម៉ូនសម្រាប់ក្រូតអរម៉ូនទន្នទីរបស់វាគឺវាចេញមកដើម្បីជួយជួសជុលរាងកាយរបស់យើងធ្វើឲ្យយើងក្មេងជាងវ័យហើយនឹងជួយកាត់បន្ថយជាតិខ្លាញ់តែដល់ពេលអាអរម៉ូនដែលពេលយើង stress ខ្លាំងពេកអញ្ចឹងវាធ្វើឲ្យអរម៉ូន cortisol ហ្នឹងវាចេញមកអញ្ចឹងហើយវាធ្វើឲ្យយើងលក្ខណៈថាអត់អាចសកាត់វាទៅសកាត់អាក្រូតអរម៉ូនដល់ឲ្យចេញមកអញ្ចឹងហើយធ្វើឲ្យយើងអ្នកដែល stress ខ្លាំងគឺចាស់ជាងវ័យហើយម្យ៉ាងទៀតធាត់លើគីឡូដោយឯងហ្មងអញ្ចឹងហើយកុំភ្លេចសាកមើលថាការ stress មួយណាដែលយើងអាចសាកកាត់បន្ថយវាបានដូចជាការគេងយប់ជ្រៅអញ្ចឹងបើយើងមើលថាខ្លួនឯងគេងយប់ជ្រៅឯសាងការលេងទូរស័ព្ទ Facebook យើងអត់បានជាប់ទូរទស្សន៍ទីអីយើងសាកដូសាក់ដាក់មកខ្លួនឯងថាត្រូវគេងមុនម៉ោង10អីចឹងហើយការព្រោះយើងហាត់ប្រាណធ្ងន់ពេកឬមួយយើងអ្នកកំពុងតាប៉ុងតាស្រកគីឡូហើយ stress នៅក្នុងការស្រកគីឡូព្រោះយើងចង់ស្រកខ្លាំងចង់ស្រកលឿនអីចឹងដល់ពេលចឹងយើង stress ក្នុងការស្រកគីឡូ stress ខំប្រឹងអត់អាហារហើយខ្លួនគីឡូរាល់ថ្ងៃដល់ពេលចឹងវាធ្វើឲ្យយើងទៅជាអត់ស្រកគីឡូពិបាកក្នុងការស្រកគីឡូវិញចឹងយើងមើលអាមូលហេតុថាហេតុអីបើមាន stress stress ដោយសារមូលហេតុណាដែលយើងអាចចាត់ការវាបានកុំចាត់វាចេញកុំឲ្យវា stress តទៅមុខទៀតបើអញ្ចឹងទេវាអាចធ្វើឲ្យយើងរត់តឡើងគីឡូឡើងគីឡូទៅហើយចាស់ជាងវ័យចាស់ទៅចាស់ទៅតែពេលយើងចាស់ជាងវ័យវារឿងពិបាកកែទីគេអញ្ចឹងកុំភ្លេចយកទៅមើលក្រេសមើលខ្លួនឯងថាខ្លួនឯងរាល់ថ្ងៃកំពុងជួបបញ្ហា stress នឹងអីគេសម្រាប់អ្នកដែលមានបញ្ហាធាត់ដោយការ stress ខ្ញុំបញ្ញាចង់ឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អហើយមានរូបរាងដែលសមស្របអញ្ចឹងហើយកុំភ្លេចសាយយកទៅគ្រីមើលខ្លួនឯងហើយជួបគ្នានៅវីដេអូក្រោយ